សួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមាន Oppo A78 មួយគ្រឿងដែលវាមានបញ្ហាជាប់ Google Account ហើយសម្រាប់ការដោះ Google Account របស់យើងគឺយើងដោះដោយដៃទេពុកម៉ែបងយើងអត់មានឧបករណ៍ជំនួយទេគឺយើងធ្វើដោយដៃតឥឡូវកុំឲ្យរងចាំយូរយើងចូលទៅទស្សនាទាំងអស់គ្នាដំបូងពុកម៉ែបងចូលកន្លែង Wi-Fi នេះមកចុចកន្លែងនេះមកពុកម៉ែបងយកកន្លែងនេះមកតមកពុកម៉ែបងយកកន្លែងនេះមកយកកន្លែងនេះមកយកកន្លែងនេះមកពុកម៉ែបងអស់ចុះទៅក្រោមនេះយកពាក្យនេះពុកម៉ែបងយើងយកហ្នឹងមកហើយអស់ទៅក្រោមទៀតអស់ទៅក្រោមយើងយកកន្លែងនេះយកកន្លែងនេះយើងយកកន្លែង Mobile Network បន្ទាប់មកពុកម៉ែបងអស់ទៅឃើញ YouTube ហើយពុកម៉ែបងចុចលើវាតែហ្មងដែរចុចទៅចុចលើវាចេញ YouTube បែបនេះពុកម៉ែបងពេលចេញបែបនេះពុកម៉ែបងធ្វើការចូលក្នុង setting របស់ YouTube យកបោយកកន្លែងនេះមកវានឹងចេញ Google ឲ្យបន្ទាប់មកពុកម៉ែបងវាយ website ដែលពុកម៉ែបងចូលទៅក្នុង setting បានពុកម៉ែបងចំណែកខ្ញុំគឺ website នេះគឺអក្សរនៅលើវីដេអូពុកម៉ែបងអាចទស្សនាបានបន្ទាប់មកគឺចុចចូលកន្លែងហ្នឹងមកនេះ setting ពុកម៉ែបងឥឡូវយើងទៅមើល model មើល version វានេះ Oppo A78 version 14សម្រាប់ version ហ្នឹងវាស្រួលធ្វើទេពុកម៉ែបងគឺយើងគ្រាន់តែថយក្រោយមួយមកពុកម៉ែបងយកកន្លែងនេះយកកន្លែងហ្នឹងមកយកអាកន្លែងនេះ 4x6 នេះវាចេញបែបហ្នឹងហើយពុកម៉ែបងបន្ទាប់មកពុកម៉ែបងរកនេះ clone phone ពុកម៉ែបងនេះ clone phone វាដាក់នេះ clone phone ហ្នឹងសម្រាប់កម្មវិធីហ្នឹងពុកម៉ែបងអាច down នៅក្នុង Play Store បានសម្រាប់ទូរស័ព្ទអាចជាប់របស់យើងគឺយើងយកតែយកថ្មីណាពូទូរស័ព្ទអាចជាប់ Google Account ហ្នឹងយើងយកហ្នឹងមកយើងយក Android មកឬក៏យកអាលើនេះក៏បានតែយក Android ពុកម៉ែបងស្រួលណាបន្ទាប់មកទូរស័ព្ទយើងមួយទៀតយើងមាន phone clone ដែរណាគឺយើង down មកគឺខ្ញុំ down ហើយនេះខ្ញុំ down ហើយនៅក្នុង Play Store អញ្ចឹងពុកម៉ែបងបើអត់មានពុកម៉ែបង down ដែរមកនេះពុកម៉ែបងសម្រាប់កន្លែងនេះគឺយើងត្រូវធ្វើការ scan ណាពេលតែបើកមកយើង scan បែបនេះក៏ប៉ុន្តែបច្ចុប្បន្នឥឡូវណាគឺ scan ទៅខ្ញុំឃើញថា scan អត់ជាប់ទេតែបើសិនតែពុកម៉ែបង scan អត់ជាប់នៅត្រង់ហ្នឹងពុកម៉ែបងយកកន្លែងនេះលេខកូដវាពុកម៉ែបងថយ stop អា scan ហ្នឹងមកយកអាកន្លែងហ្នឹងវិញមកពុកម៉ែបងទៅធ្វើការនេះឈ្មោះ Wi-Fi hotspot វាហ្នឹងពុកម៉ែបងចុចនៅលើហ្នឹងមកហើយវាយលេខកូដវានេះពុកម៉ែបងអាលេខកូដខាងក្រោមហ្នឹងវាយមកត្រូវអត់ពុកម៉ែត្រូវ continue មកពេលពុកម៉ែបងវាយអញ្ចឹងហើយពុកម៉ែបងថយអានេះមកឃើញទូរស័ព្ទពីរហ្នឹងជាប់គ្នាហើយនេះទៀតមកអញ្ចឹងបើសិនជាពុកម៉ែបង scan អត់បានពុកម៉ែបងវាយវិញទៅបានហើយណាអត់អីទេណាកាលមុនវា scan បានបន្ទាប់មកគឺយើងដក tick អានេះហើយគឺយើងយកកន្លែងនេះពុកម៉ែបងហើយសម្រាប់កន្លែងនេះពុកម៉ែបងធ្វើការ select យក file មួយណាក៏បានដែរទាំងអស់ហ្នឹងណាក៏ប៉ុន្តែពេលដែលខ្ញុំរកនេះគឺខ្ញុំរក file ណាដែលវាស៊ីមេតូចពុកម៉ែបងណានេះឃើញទេ2មេតូចជាងគេណាខ្ញុំរក file ស៊ីមេតូចស្រួលធ្វើការផ្ញើវាទៅពុកម៉ែបងវាអញ្ចឹងទេណាឥឡូវយើងធ្វើការផ្ញើ file ហ្នឹងចូលមកណែពុកម៉ែបងយើងចុចដានអានេះមកអានេះរួចហើយអញ្ចឹងអ្វីដែលយើងនៅធ្វើបន្ទាប់គឺជាមួយទូរស័ព្ទនេះពេលដែល send file ចូលហើយគឺយើងចុចដានមកនេះវាឲ្យ skip ហើយពុកម៉ែបងដានទៅនេះជំរឿសោនេះបាត់លើណានេះបាត់សោហើយនេះពុកម៉ែបងអញ្ចឹងសម្រាប់ Oppo A78 របស់យើងពុកម៉ែបងការដោះ Google Account មានភាពងាយស្រួលទេណាសម្រាប់ពុកម៉ែបងប្អូនដែលទស្សនាវីដេអូនេះហើយអាចធ្វើតាមបានងាយៗអញ្ចឹងពុកម៉ែបងប្អូនហើយសម្រាប់ពុកម៉ែបងប្អូនដែលអត់ទាន់ចុច Subscribe ជួយចុច Subscribe មួយហងហើយជួយដាក់រូបកណ្ដឹងហងពុកម៉ែបងប្អូនហ្នឹងហើយពុកម៉ែបងប្អូនសម្រាប់វីដេអូមួយនេះគឺមានតែប៉ុណ្្នឹងទេជាចុងក្រោយពុកម៉ែបងប្អូនជួយចុច Subscribe Channel មួយផង Follow Page Like Share ដើម្បីជួបគ្នានៅវីដេអូក្រោយអរគុណជំរាបលា